បាទបងប្អូន Easy Life ក៏ដូចបងប្អូន Hey Solar បាទថ្ងៃនេះយើងបង្ហាញពីរបៀបបង្កើត account High Easy បាទកាមេរ៉ាស៊េរីថ្មី Solar ផ្នែក4បាទយើងគ្រាន់តែចូល app ហ្នឹងមកបងប្អូនហើយបងប្អូនគ្រាន់តែយើងត្រូវការ email email ហ្នឹងគឺ email ផ្ទាល់ខ្លួនរបស់យើងដែលអីក៏បានដែរ Gmail ក៏បានអីក៏បានហើយបងប្អូនចុចលើពាក្យ sign up now បាទ sign up now នៅខាងក្រោមបងប្អូនឃើញនៅខាងក្រោមពាក្យ login ហ្នឹងគឺមានពាក្យ sign up now បន្ទាប់មកបងប្អូនគ្រាន់តែវាយ email បាទនេះខ្ញុំpaste email ខ្ញុំចូលមកម្ដង email ស្អីក៏បានដែរបងប្អូនហើយបន្ទាប់មកយើងចុច tick ខាងក្រោមមួយបាទខាងក្រោមមានកន្លែងឲ្យ tick មួយបាទខាងក្រោមហ្នឹងហើយ mail បងប្រើ mail អី mail ទៅ mail Gmail ក៏បាន Google Mail ក៏បានដែរអញ្ចឹងចុចនេះចុចនេះមកបន្ទាប់មកបងប្អូនចូលពាក្យ get code បាទ get code នៅខាងលើហ្នឹងខ្ញុំចុចហ្នឹងវានឹងរងចាំរហូតដល់180វិនាទីអញ្ចឹងសារវានឹងផ្ញើចូលទៅក្នុងបាទទៅក្នុង email របស់យើង email របស់យើង Google Mail ឬក៏ Yahoo Mail អីក៏ដោយវាផ្ញើចូលបងប្អូនវាយលេខកូដសារហ្នឹងចូលមកបាទសារវាផ្ញើចូលទៅបងប្អូនឆែកក្នុងប្រអប់ mail ឃើញហើយហើយខាងក្រោមបងប្អូនខាងក្រោមវាយ password បាទ password ហ្នឹងវាលាក់ឲ្យបងប្អូនពេលខ្ញុំថត screen ណាអញ្ចឹងវាលាក់ហើយយើងវាយខាងលើហើយនៅខាងក្រោមវាយឲ្យដូចគ្នាបាទវាយឲ្យដូចគ្នាហើយអាកន្លែងសញ្ញានៅខាងស្ដាំរូបភ្នែកហ្នឹងបងប្អូនអាចចុចបានចុចឲ្យវាឃើញ password បានឲ្យដឹងថាវាដូចគ្នាបន្ទាប់មកយើងចុចពាក្យ sign up បាទចុចពាក្យ sign up ហើយនៅក្នុងនោះបងប្អូនពេលចូលមកដល់ហ្នឹងគឺមានពាក្យ add device នៅកណ្ដាលគេហ្មងអញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យ add device ហ្នឹងកាមេរ៉ារបស់បងប្អូនត្រូវតែបើកចោលឲ្យវាមានសេវាត្រឹមត្រូវបន្ទាប់មក add device ហើយបងប្អូនយកវាទៅ scan លើ QR code នៅលើកាមេរ៉ាបាទអានេះដោយសារវាវាចាប់លឿនបងប្អូនពេលដែល scan QR code វានឹងចូលដល់ដំណាក់កាលនេះយើងដាក់ឈ្មោះបងប្អូនគ្រាន់តែដាក់ឈ្មោះវាបាទ001ចឹងមកឧទាហរណ៍លើលើហ្នឹងមានឈ្មោះស្រាប់ bedroom light room ឬក៏ balcony ឬក៏ office ចឹងយើងចុចយកមួយណាក៏បានដែរបន្ទាប់មកយក OK តាមវាបងប្អូនមិនបាច់ឲ្យវែងឆ្ងាយទេចុចយក OK តាមមកបន្ទាប់មកឃើញកាមេរ៉ាហើយយើងអាចចុច play បានអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនអាចធ្វើតាមរបៀបហ្នឹងទៅហើយកន្លែងនេះចុច cancel មកបងប្អូនបាទអញ្ចឹងអរគុណបាទបងប្អូនធ្វើតាមនេះទៅគឺ OK ហើយអរគុណ។